បាទខ្ញុំបាទសូមគោរពនិងជម្រាបសួរតរប្រិយមិត្តពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានរបណ្ដាសង្គម YouTube ទាំងក្នុងប្រទេសនិងក្រៅប្រទេសទាំងអស់គ្នាបាទថ្ងៃនេះវិញជួបគ្នាជាមួយខ្ញុំបាទសាជាថ្មីម្ដងទៀតហើយបាទហើយថ្ងៃនេះផងដែរខ្ញុំបាទក៏មានអត្ថបទព័ត៌មានថ្មីៗផ្លែផ្លាយបាទចំនួន3អត្ថបទដើម្បីលើកយកមកអានជាជូនប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់កំសាន្តបាទហើយតែមិនខ្ញុំបាទធ្វើការអានខ្ញុំបាទក៏សូមឲ្យប្រិយមិត្តទាំងអស់គ្នាជួយ Subscribe នៅ Channel របស់ខ្ញុំម្នាក់មួយផងដើម្បីនឹងទទួលបាននៅអត្ថបទព័ត៌មានថ្មីៗប្លែកៗបាទពីរូបខ្ញុំបាទជារៀងរាល់ថ្ងៃបាទហើយអត្ថបទព័ត៌មានទី1នេះផងដែរដែលមានចំណងជើងថាសំណាង7លានដុល្លារបាទបរមម្នាក់បានទាត់ដុំថ្មតូចមួយបាទចៃដន្យកុំក៏រើសមកមើលហើយក៏បានដឹកដឹងថាបាត់ដុំថ្មតូចនោះជាបាត់ជាអ្វីផាជាពេជ្រទៀតដឹងបាទអូខេប្រិមមវចនថារឿងរ៉ាវនេះនឹងមានអត្ថន័យខ្លឹមសារទៅជាយ៉ាងណានោះខ្ញុំបាទកិសនអរំប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាក៏លេមកតាមដានទេសនាបាទជាមួយនឹងខ្ញុំបាទនៅពេលបន្តិចទៀតនេះបាទភ្នាក់ងារព័ត៌មានបាទអង្គការជាតិអត់អន្តរជាតិថ្មីថ្មីអ្នកសង្កេតការអូស្ត្រាលីបានរាយការណ៍បុរសម្នាក់ដែលមិនចង់បង្ហាញឈ្មោះរបស់គាត់បានធ្វើដំណើរទៅកាន់មីនខាងលិចខាងជើងឆ្ងាយពីទីក្រុងប្រេសានអាឃ្វីនឡែនបាទប្រទេសអូស្ត្រាលីគឺប្រហែលបាត700គីឡូម៉ែត្របាទនៅថ្ងៃនេះគាត់បានទាត់ដុំថ្មបាទដោយចៃដន្យបន្ទាប់មកយកវាឡើងគាត់បានក៏សម្គាល់ឃើញថាបាត់មួយក្នុងចំណោមបាត់ពួកគេគឺជាថ្មដ៏ធំនិងមានបាត់ភាពស្រស់ស្អាតពិសេសរួចគាត់ក៏ដកធូលីដីបាត់លើថ្មនេះនៅពេលមើលទៅគាត់មានការភ្ញាក់បាត់ផ្អើលយ៉ាងខ្លាំងដែលបានរកឃើញបាត់ត្បូងពេជ្រអានេះដែលមានទម្ងន់140ការ៉ាត់បាទ1ការ៉ាត់គឺបាទ0.2ក្រាម5ក្រាមគឺប្រហែល1ក្រាមនិងប្រហែល142ការ៉ាត់បាទដែលបានបំលែងទៅជាបាទរូបិយប័ណ្ណថៃបានតម្លៃ7លានដុល្លារតំបន់នេះត្រូវបានហៅបាទតំបន់of forsaking but a wet but ពីព្រោះបាទមិនមានក្រុមហ៊ុនរករោគអរ៉ែនៅទីនោះទេប្រសិនបើអ្នកណាម្នាក់នៅក្នុងតំបន់នេះអាចមានលទ្ធភាពរក្សាទុកគ្រឿងអលង្ការស្របច្បាប់របស់ពួកគេវាត្រូវបានគេរាយការណ៍ថាមានមនុស្សជាច្រើនបានរកឃើញមកត្បូងនេះឬត្បូងបានអ្នកភូមិនិងប្រជាពលរដ្ឋនៅតំបន់ក្បែរនោះដើម្បីស្វែងរកកំណប់ទ្រព្យជាប្រចាំបានលោក Peter បាន Angrace បាននិយាយថាបាននៅ Queensland Queensland Australia វាគឺជាតំបន់អរ៉ាយត្បូងបាទធំជាងគេបំផុតនៅ Indigo ខាងត្បូងដូច្នេះឱកាសដើម្បីជីកត្បូងបាទគឺទំនងជាមានបាច្រើនជាងវត្ថុផ្សេងទៀតប៉ុន្តែត្បូងកណ្ដៀងគឺជាគុណភាពនិងតម្លៃខ្ពស់ដែលបរោះនេះអាចរកឃើញវាគឺកម្រមានណាស់បាទហើយវាមើលទៅដូចជាបាទគាត់ត្រូវបានគេបាទរៀបចំដើម្បីលក់ជាសាច់ប្រាក់បាទ
បាទអញ្ចឹងយើងមកមើលរូបភាពទាំងអស់គ្នាបាទនេះដបងបាទជឿជាមានសំឡេងមែនតើដល់តតថ្មលេងទៅបានដុំពេជ្រវិញដបងពេជ្រយ៉ាងស្អាតហើយមានតម្លៃទៅដល់7លានដុល្លារមានបដោយបាទអូខេប្រិមត្តបាទអត្ថបទព័ត៌មានទី1នេះគឺមានប៉ុណ្្នឹងទេអញ្ចឹងយើងមកតាមដាននៅអត្ថបទព័ត៌មានទី2វិញម្ដងពុទ្ធជាសាហាវមែនតារាពលកថ្មី VV បាទរួមដៃបាទសង្សារជំនឿចិត្តអវ័យមិត្តភ័ក្ដិអត់ដែលចិត្តបាទ50ថ្នេបាទជាមើលហើយយ៉ាងមកខ្លះយើងមកស្ដាប់ទាំងអស់គ្នាបាទភ្នំតេងតារាបាទសម្ដែងស្រីពលកថ្មី VV ទៅបង្ហាញស្នាដៃសម្ដែងថ្មីក៏ទៅនឹងមានបាទទីផ្សារកុសលរំពេចនេះបាទលើបណ្ដាសង្គមបង្ហាញភាពតក់ស្លុតនិងស្នាមរបួសលើចិញ្ចើមប្រវែងបាទដល់ទៅ2ទឹកដែលស្នាមរបួសដែលអ្នកមានសុខភាពខ្សោយមិនហ៊ានអមើនេះត្រូវបានគេដឹងថាតារាស្រីស្រស់រូបនេះត្រូវមិត្តភ័ក្ដិស្និទ្ធរបស់នាងកັບខណៈមិត្តនាងក៏មានរបួសរយះនៅត្រង់ផ្លូវជាច្រើនដែរនោះមិនទៅចឹងទៅបាទរឿងរ៉ាវនេះធ្វើឲ្យអ្នកគ្រប់គ្រងពិតជាសោកស្ដាយជាមួយនឹងមុខរបស់នាងដែលកំពុងតែស្អាតស្អាតបែរជាពេលនេះបាទត្រូវមានរបួសបែបនេះទៅវិញក្នុងនោះដែរបាទលើបណ្ដាសង្គមក៏មានសារបង្ហាញថាសូមមន្ត្រីប៉ូលីសមានសមត្ថកិច្ចជួយរកយុត្តិធម៌ជូនប្អូនស្រីឃីមផងបាទត្រូវគេអប្រួតវាយដល់ថ្នាក់នេះឥឡូវមិនទាន់ដឹងថាយ៉ាងណាទេរបួសធ្ងន់ធ្ងរណាស់ជាងដែលជាងបាទ30ថ្នេមុខអមត់មើលលែងចង់ស្គាល់ហើយជាប់ពេញជាប់ពេញខ្លួនបាត់ក្បាលវិញឈឺអាក់ទំយ៉ាងដំណោបាទជន់ល្មើសមាន2អ្នកស្រី1ប្រុស1ព្រួតវាយបាត់គ្នាម្នាក់ឯងហើយថែមទាំងបោះពាក្យទៀតថាប៉ូលីសស្រុកខ្មែរធ្វើអីអញកើតសូមបងប្អូនមេត្តាជួយសៀម្នាក់1ផងដើម្បីកុំឲ្យជន់ទាំង2នៅបាទរីខ្លួនបាទចឹងផ្លូវជួយជួយសៀគ្នាព្រមិត្តអញ្ចឹងយើងមកមើលពីទាំងអស់គ្នាបាទនេះសិស្សតារាបន្លោថ្មីកូនកាត់កូនកាត់ទៀតមេតារាសបកូនកាត់ម្លេះព្រមិត្តបាទនេះត្រូវជើងនេះបៃក្បាលយ៉ាស់ដេញាក់សាច់ចូលតែមុខស្អាតឥឡូវយ៉ាអត់ទៅហើយបាទអូខេប្រិមិត្តខ្ញុំមកគឺសូមបញ្ចប់អត្ថបទព័ត៌មានទី2នេះតែត្រឹមហ្នឹងមកអញ្ចឹងយើងមកតាមដាននៅអត្ថបទព័ត៌មានទី3វិញម្ដងបាទធ្លាយចេញគម្រោងវាយសេរីបាទរបស់អូបាម៉ាមានត្រង់ត្រីបាទធំជាងអត្រាងទៀតបាទអូបាម៉ាបាទត្រង់ត្រីយ៉ាងម៉េចយើងមកទេសនាមកស្ដាប់ទាំងអស់គ្នាបាទសេរីតាមបណ្ដាព័ត៌មានបរទេសផ្សាយថាបាទការវាយប្រហាររបស់រដ្ឋបាលបាត់លោកត្រាំងលើមូលដ្ឋានអាកាសមួយរបស់រដ្ឋាភិបាលសេរីគឺបាត់ស្រដៀងគ្នានឹងផែនការក្នុងការវាយប្រហារដែលលោកប្រធានាធិបតីបារាក់អូបាម៉ាបានរៀបចំទុកកាលពីឆ្នាំ2013ដូច្នេះដែរបាទគឺវាគ្រាន់តែការជាការវាយប្រហាររបស់លោកអូបាម៉ាមានទ្រង់ទ្រាយធំជាងលោកត្រាំងដល់ទៅ3ឬ4ដងប៉ុណ្ណោះបាទនៅគ្រោះនោះបាទមេដឹកនាំបាទមកពីបកសាធារណរដ្ឋរូបនេះបានចំអកឲ្យរដ្ឋ
រដ្ឋបាលលោកអូបាម៉ាដោយហៅថាបាការវាយប្រហាររបស់លោកគឺមានលក្ខណៈតូចតាចនិងគ្មានប្រសិទ្ធភាពតែនាពេលបច្ចុប្បន្នពួកគេបានលើកឡើងថាបាការវាយប្រហារក្រោមការដឹកនាំរបស់លោកត្រាំងបែរជាមានទ្រង់ទ្រាយតូចជាងលោកអូបាម៉ាទៅវិញបាទមន្ត្រីជាន់ខ្ពស់ក្នុងរដ្ឋបាលលោកអូបាម៉ាដែលបានចូលរួមបាទក្នុងកិច្ចពិភាក្សាពាក់ព័ន្ធនឹងគម្រោងវាយប្រហារលើសេរីបានឲ្យដឹងថាអ្វីដែលយើងបានកំណត់ក្នុងការគិតអំពីផែនការវាយប្រហារពីឆ្នាំ2013គឺមានគោលដៅច្រើនជាងគេជាងនេះទៅទៀតហើយក៏មានទ្រង់ទ្រាយធំជាងនេះដែរបាទកាលពីថ្ងៃប្រហ័សលោកត្រាងបានចេញបាទបញ្ជាឲ្យបាទកងទ័ពបាញ់មីស៊ីលបាទប្រភេទបាទដូម៉ាហាសចំនួន59គ្រាប់អាស្រ័យលើមូលដ្ឋានទ័ពអាកាសបាទអសារ៉ាត់មកដែលជាប្រភពដើមនៃការវាយប្រហារដោយអាវុធបាត់មីគីមីកាលពីថ្ងៃអង្គារសម្រាប់ជនស៊ីវិលបាទជាច្រើនអ្នកក្នុងខេត្តបាទអេលីបស៍បាទជាមួយគ្នានេះដែលក្នុងសកម្មភាពយោធានោះអានេះលោកត្រាងបានពង្យល់ក្នុងលិខិតមួយផ្ញើទៅកាន់បាទអសភាជាតិកាលពីថ្ងៃសៅរ៍ថាការវាយប្រហារនេះមានគោលបំណងបន្ថយសមត្ថភាពយោធារបស់ស៊ីរីដែលដឹកនាំវាយប្រហារដោយបាទអាវុធគីមីបន្ថែមទៀតហើយក៏ជាការបាទរារាំងដល់លោកអាសានបាទពីការប្រើប្រាស់អាវុធបាត់គីមីជាថ្មីផងដែរបាទប្រធានបាទអរបាទព័ត៌មានបាទទី3នេះគឺមានប៉ុណ្្នឹងទេបាទចឹងតែខ្ញុំបាទក៏សូមបញ្ចប់អរបាទព័ត៌មានទាំងអស់នេះតែត្រឹមហ្នឹងបាទមុននឹងបញ្ចប់ខ្ញុំបាទក៏សូមធ្វើការខន្តីអភ័យទោសបាទរកការអធិប្បាយទៅបាទពីសំដីលើលុះតោះខកខ្វះខាតមិនសមរម្យត្រង់ចំណុចមានណាក្តីខ្ញុំបាទក៏សូមឲ្យប្រែមកទាំងអស់គ្នាអភ័យទោសដល់រូបខ្ញុំបាទផងបាទអរខេខ្ញុំបាទក៏សូមបញ្ចប់តែត្រឹមហ្នឹងបាទសូមអរគុណនិងសូមគោរពលា